សហបញ្ចសិលានិយាកាញាបតិយំតិនយ៉ាងខន្ទេវិសង្វិសង្រហនអាយៈឧបរមេមសហបញ្ចសិលានិយាកាញាបតកាជ្រះថ្លាអនុមោទនានមោតាសៈភគវៈតោរៈតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោរៈតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោរៈតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈពុទ្ធាសរណង្គច្ឆាមិពុទ្ធាសរណង្គច្ឆាមិធម្មងសរណង្គច្ឆាមិធម្មងសរណង្គច្ឆាមិសង្ឃាសរណង្គច្ឆាមិសង្ឃាសរណង្គច្ឆាមិទុយំពុទ្ធាសរណង្គច្ឆាមិទុយំពុទ្ធាសរណង្គច្ឆាមិទុយំធម្មងសរណង្គច្ឆាមិទុយំធម្មងសរណង្គច្ឆាមិទុយំសង្ឃាសរណង្គច្ឆាមិទុយំសង្ឃាសរណង្គច្ឆាមិតេយំពុទ្ធាសរណង្គច្ឆាមិតេយំពុទ្ធាសរណង្គច្ឆាមិតេយំធម្មងសរណង្គច្ឆាមិតេយំធម្មងសរណង្គច្ឆាមិតេយំសង្ឃាសរណង្គច្ឆាមិតេយំសង្ឃាសរណង្គច្ឆាមិសរណកហនុបបណ្ណអាមខន្ទេបណ្ណបតថាវេរមណីសិអាបច្ចសមាធិយាមិបាណាតិបាតាវេរមណីសុខាបច្ចសមាធិយាមិបណ្ណតិយាវេរមណីសិអាបច្ចសមាធិយាមិអតនិយតិយនិយវេរមណីសុខាបច្ចសមាធិយាមិធម្មោបមច្ឆាចារវេរមណីសិអាបច្ចសមាធិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបច្ចសមាធិយាមិមុខាវេវេរមណីសិក្ខាបច្ចសមាធិយាមិមុខាវេទិវេរមណីសិក្ខាបច្ចសមាធិយាមិបរាមេយមចរណបឋានវេរមណីសិក្ខាបច្ចសមាធិយាមិបរាមេយមចរមាបឋានាវេរមណីសិក្ខាបច្ចសមាធិយាមិមនិបញ្ចសិក្ខាបច្ចនិសាទុកੰសង្ឃមន្តិមេចតោមតិបព្វាអានហន្តេតលេសកសង្យន្តេសេនភូកសម្បត្តិសេនភូសង្យន្តកមាតយ៉ាងកោតលាសាធុសាធុសាធុទុំអណាដែលខ្ញុំព្រះអរុណាធ្វើឲ្យធ្លាក់ធ្លាក់ហើយក្នុងព្រះពុទ្ធព្រះធម៌យាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់នៅសូមនោមឲ្យខ្ញុំព្រះអរុណាក៏សូមចាត់ឲ្យទៀតតាមបង្អែមឯចៅសង្កានទុយោតាបមូលាបហេណោគុណេហេទេអាណាសឡោតាំងបណាមានិសង្ឃាថាបានចារបស់នាធូនកោទីសឡោះទួគាចុះចាវិមានចូលមករក្សាយើងខ្ញុំប្រកានសូមបរិបូរបានសុខសួរប្រពៃ។ ថ្ងៃនេះយើងខ្ញុំបានប្រមូលផ្ដុំបូជាទានថ្លៃថ្វាយទៅព្រះពុទ្ធ ព្រះធម៌ពិសី ព្រះសង្ឃសោធា ជាខ្សែបុណ្យយើង សូមលាបាបកម្មទីពេលនេះ សូមសុខសប្បាយ ហើយបុណ្យបារមី ឈ្នះអស់ទុក្ខសោក ឈ្នះរោគ ឈ្នះភ័យ ឧបទ្រពចង្រៃ មានទៅឡងបបិទ្ធប្រគុំឯងសំបចម្រើនហើយ ឬចង្ហាន់បណ្ឌបាត ព្រមទាំងបរិខានៃយើងខ្ញុំទាំងឡាយ ប្រកបដោយធម៌ បានមកដោយធម៌ កើតឡើងដោយធម៌ ហើយយើងខ្ញុំទាំងឡាយសូមវេប្រគេនចំពោះព្រះសង្ឃ ហើយយើងខ្ញុំទាំងឡាយសូមឧទ្ទិសជូនចំពោះលោកឪពុកពលានយឿនយ៉ាង លោកម្ដាយពលានអត់គង់ ព្រមទាំងញាតិក្នុងសង្សារវត្តនេះផង ចូលសង្កល់នៅចង្ហាន់បណ្ឌបាត ព្រមទាំងបរិខាថាបីដូចជាលោកធ្វើហើយឲ្យស្គាល់ដៃ ហើយសូមអនុមោទនាយកសលុះអនុមោទនារួចហើយ សូមឲ្យរួចរំដោះចាកទុកទោស មិនទីវេលាទាំងពួង ហើយសូមបានសម្រាប់ហើយសម្បត្តិទាំងឡាយបីប្រការ គឺសម្បត្តិមនុស្សមួយ សម្បត្តិទេវតាមួយ សម្បត្តិព្រះនិព្វានមួយ តាមសំគួរដល់សេចក្តីប្រាថ្នារបស់លោកអ្នកដែលមានគុណទាំងឡាយនោះចោ ឲ្យអំណាចខ្លានិសង្ឃដែលហូរជូនទៅមិនអាចពីហង អស់រយៈពីរដងផង អស់រយៈបីដងផង សុខសាធុសាអនុមោទនាបុណ្យអនុមោទនា ជួយយ៉ាងប្រគិនអស់គ្នាទៅទៅអឺ បាទ បានយើងទៅផលពីខាងក្រោយ យ៉ានៅផ្ញើ តែកងចិត្តបាន រៀនបន្តដោយកិរិយានមស្ការបរតនត្រ័យ ដោយកិរិយាសមាធិសិល ដោយអនុភាពនៃព្រះបរិត្តនិងព្រះធម្មវិសេសទេសនា ដោយអនុភាពនៃបុណ្យបទនានៅប្រទាននិងបុណ្យឆ្លងពីបីនៃឱកាសនេះហ៎ យើងខ្ញុំសូមលើកកងការមហាកសលទាំងអស់នេះឲ្យទៅជួយចំពោះព្រលឹងវិញ្ញាណនៃសុខការិជន ហើយមានមេបាបិតាជាបីបិតាគ្រូឧបជាវិការ ជាពិសេសលោកម្ដាយជាមានឥតគូ លោកឪពុកព្រាមជំយ៉ាង ព្រមទាំងញាតិតាទាំង7កណ្ដាល ដែលលោកបានដោយកាយរំលែកខណ្ឌទៅកាន់ព្រះលោកខាងមុខហើយនោះ ក្រោយព្រលឹងវិញ្ញាណរបស់អស់លោកទាំងអស់នោះ ធ្លាប់សតិស្មារតីណាមួយពុំសំរុំទៅកាន់ទីទឹកជាតិទីលំបាកដោយប្រការណាមួយ ឬជាសត្វពវិផ្សេងសត្វវិលអំ ធម៌នៅក្នុងទីនេះ សូមផលាហើយសង្ឃនៃចក្រនានៅប្រទេសដំបងផ្លងទៅបីនេះឱកាសទីនេះ សូមជួយលើកដាក់ថ្នាក់ថ្នមដាក់ដល់ទីបន្តដល់ផ្ទុំពុះទៅជើងដូចនេះ សូមបីគ្នាខ្លាយឡើយ។ ម្យ៉ាងទៀត ត្រូវយើងធ្វើជាការហើយថា មិនត្រូវក្បត់ធ្វើជាខំលំដឹងលឺតាមទស្សនៈសត្វស្ដាប់ទៅមិនត្រូវឈ្មោះ មិនពិរោះស្ដាប់ មិនចាប់អារម្មណ៍។ ដូចខ្ញុំក៏សូមជួបទៅលើទេវតាទាំងឡាយដែលលោកមានផ្នែកចិត្តជាទឹក ដែលលោកមានអានុភាពជួយលើមនុស្សផង កំពុងសត្វសឹងមកមានអំណាចជាស្ដារមេត្តាទៅជួយដាស់តឿនការរំលឹកដល់ដៃយាយស្មាធំអ្នកប្រព្រឹត្តទាន ឲ្យលោកទាំងអស់នោះបានចាត់ភាពនឹកឃើញ និងជួយមកអង្គុយឲ្យស្រួលទទួលនៅលើប្រទេសធំព្រឹងក្រហមផង ឲ្យស្អាតស្រស់ចម្រុះពណ៌ គួរជាទីអារម្មណ៍ឋានស្អាតស្អំសំសក្ឋានៈលោក ហើយមេត្តាតាំងចិត្តឲ្យស្រួលទទួលយកនៅមហាកសលដែលបានទទួល ហើយសូមបានបកកើតនៅក្នុងសក្តិភពដែលមានឋានសួគ៌និងឋានព្រំជាដើម។ បើលោកបានទៅដល់ បើលោកបានទៅដល់នៅសុគតិភព ហើយសូមលោកជួយតាមតែកាយឲ្យខ្លាយជាទងទឹកអប់ ដើម្បីខកព្រំក្រោយសក់សារធាតុកាយរបស់អស់លោកលោកស្រីជាម្ចាស់ដើមជាតិទាំងអស់ ដែលលោកបានចាត់ចែងបែងចែករំលែកចេញបំពេញសភានេះតាំងពីដើមរហូតដល់ចប់។ សូមគុណបុណ្យនៃព្រះរតនត្រ័យ គុណកៅទាំងបី មានគុណព្រះពុទ្ធ គុណព្រះធម៌ គុណព្រះសង្ឃ សូមទាននេះក៏សូមជួយទ្រទ្រង់คุ้មគ្រងថែរក្សាការពាររាយទុកសត្វបំបត្តិទៅសត្រូវមនុស្សអមនុស្ស ខ្មោចគ្រូពិសាចកុំឲ្យមកអួតប្រកួតប្រឡងបប្រាថ្នាបហាបាន។ សូមឲ្យអស់លោកលោកស្រីជាម្ចាស់ដើមជាតិទាំងអស់បានប្រាសចាកទុក្ខទោសគ្រោះថ្នាក់ឧបសគ្គគ្រប់យ៉ាង ហើយអានុភាពនៃបុណ្យចក្រនានៅប្រទេសមួយខ្លងជាដីនេះ ក៏សូមជួយប្រទានស័ក្តិបំពាក់យុះមានទេយុះឈ្មោះទៅទីណាកន្លែងណា សូមឲ្យមានអានុភាពធៀបដូចឧបការីជាទុំរកទីមានបានសុខសាន្តជាលំដាប់ ចាប់ពីថ្ងៃគ្រប់គ្រងចក្រនាជានេះតទៅ ព្រះអនុមោទនាថាតាមជាទុច្ចលោជាណាំទុច្ចលោជាណាំយន្តណាំហោតោសុខតាហោតោយន្តយោរិខោជាសិល ខ្ញុំសូមអបអរមន្ទលសុខាថ្វាយជាថ្មីថ្មី ឲ្យលេងជ្រះថ្លា ឲ្យកាយវាចាចិត្តអត់មកទៅរីផលទៀតនោះ ខ្ញុំសូមអូទៅចំពោះជូនទៅញាតិបាដីមាគ្រួសារញាតិថៅ ទោះស្លាប់ទៅរស់នៅបានដូចបំណង រីផលទៀតនេះជាញាតិជំនីជិះកាត់កន្លងបានរួចចាក់ទុកទាំង12កង សោយសុខកន្លងដល់ព្រះនិព្វាន សត្ថាទតាអនុមោទនាបុណ្យចេតនានោះទៀត ឆ្លងបុណ្យព្រះសេចក្តី សូមអនុមោទនាចឹងទៅយកទៅមកទីនោះណា យ៉ាងទៅជាកុសលកម្មកាតាទាំងទុរិយ៉ាងលៈកាយនវិចានៈកាទុកសេសុខតាំងសាតាសញ្ញោអភវេចសាតាអសញ្ញោកតាំងបញ្ញផរាំង សាពេភិរតិភវន្តតេយេតាំងកតាំងសុវិតិតាំងតនំបញ្ញផរាំង ចតាធនជាមន្តទេយាកំប្រានិវេតយងសត្វទេលោកកម្មយេជីវន្តារហេតុកាមមយ៉ាងភូចមង្សពេលអន្តតាទៅជាគម្រប់3ដង អនុមោទនាចប់។